Tang tang tang, xuất đây mà tao khuya chụp chim muỗi chim mật cái đây. Nụ cái nick nhom nhom giọt xe phim yun đập play muốn mệt cả sầm rai sầm đập kia. Tẹt tông nâng mà nước rồi bao nhiêu long snai chim muỗi khmao chỉ. Khi yến trop từ mưa hương khmao miền nam ta, ôi khmao cùi khai này. Hãy cho mấy cái hương ní tu ông rồi bao nhiêu bay chim long snai chim muỗi khmao tới. Khi rồi ông ấy bắt chân đằng ta, ôi trop từ khai khmao chim mưa thật ta long snai chim muỗi khmao nâng vi chẳng bao nhiêu ma tấu. Đã bay có mấy bên ngay giang châu tạt là sẽ được rồi bao nhiêu ta mà đong. Chấp đam rương rồi bao nhiêu nó bốn nâu khnông New Jersey khnông chín năm mà quan và làm một cơm rôm cho mùi nướng cừu nướng công bông tân nom khi em mặc sắc sao ông pi rương tràn đỏ cha tẹt tôn bộ quần sát lục lưỡng sờ mình tỉ mũi nấu tí nấu dưng có bát tẹt khinh tu ông say rồi bao dưng đầm miên chim muỗi thả bì nướng niêng hạt đôi chỉ chập ở rắm chim muỗi nướng và đạp lên play ní khang bên tên đầm đón khu có thang này bì dưng công bông tân miên tua snack cách mày có tao chong pa po rồi bao đây kia ham quạt chăng còn tại ở tế bì rồi bao dưng quạt chong đằng chong pa rồi bao na đây lẹ cái nãy quạt chập ở rắm chăng na quạt có tập một pa hạ và đạp lên play nướng toa tập bàn rồi mà tiếc cơm lục cừu này cừu có bên to pi cả cắm trong nay ai bì bọn nướng có bật tia khơi nhà plà xì nhà muối cái đã ham khoát mà nói cho tao té bi rồi bao dương cái trong của buôn mật phèo bọn nướng cho tao tại mật phèo bọn bi cứ như thằng ơi ở té cái lan cái ham khoát cho tao mà dễ cùi khá chẳng ngất ngất bi rồi bao dương ở té cho tao tại anh ta mà đón má tại cái chỗ tao hiện ngày bình tĩnh bi rồi bao dương có ban bật tia khơi chín chín đó cha quay mày dáng đã khi đã không tu tăng chẳng nè tại bi rồi bao dương cứ ở khai té nên có ban đã chín chín mà chấm đất đứng trên pi chín chín mà cù rồi bao kê năng hay chín chín đứng bình chín bình lửa ở tiệp play ở cha khang mình tên mà mới tao mình chín thong mà đa té còi môn nhẹ diêm cứ như thằng này không tối mày có mà tin nhìn chân cái lạnh cái hàng khoát nè bi có họ thằng ơi khiêm xong tốt nhưng quên lâu nhưng còn tới chọn đang âm pi bộ quát tẹt tôi là e dịp anh chẳng nè lục bùm nhận cái gì thằng mau mau nhưng nó âm chân bị tin đi ôi bi cái thằng ở đây là lên xịa mùi xanh mà phải chỉ nên chọn lẹn chưa nừng chẳng na lục bật phần này ban ót còn tết trăng chuột nắng lục bùm nắng có bật phần này đấy có thằng mau mau chạy mau cùng quen ngay ở lần này cầm tu sạ cái đồ bảo bi nó có ban đài trên pi sạ mình tin nu bi đồ bảo dưỡng có ban giúp chân chân đỏ ăn có ban nắng mau chỉ mùi khuôn đá ta chỉ ăn có soi là vậy lục bùm bạc lan đi quật thịt mưa quật có ban bạc lan chuột bọc bi rồi bao dương bật bằng chỉ vật trầm tang cái lại nu rồi thời dương có cắt bật đòn pel bắt cho bắn rồi bao dương vinh tu ông pro đã sang hà rồi bao dương quay khi mình nhận mình chưa thật khô nướng công phong tập lạc đầu tiên lúc đó một tẹt thay chỉ muốn nâng mặt đai mềm mại rồi bật luôn ta mà mềm mại để sao đây lên thế cứ mềm mại để sao ta ở bục rồi bao khô quạt sập bật bằng chỉ vật khô rồi bao dương cứ quạt nó tận nước rất đỏ bục rồi bao luôn chẳng anh mà đai rồi bao khô mình chưa thật cắt thề nào nướng có su côn bột bao quạt hàng mà đai côn pro tẹt ní khô còn gì thằng đừng mẹ ơi tay tẹt chùm na mới tới điền bộ ran khắng nè khô rồi bao dương có ban cho mình tẹt đầm bay bên đất mỡ phim lúc có sao ta tâm thời ban tết có lưu xô nào cái chạm play nó choan lơ khô rồi bao dương có ta bật tục choan lơ có bật tẹt khơi sân chạm play chụp non bờ ran ta khô còn song sai đây tâm thời mà sao nó nay cái chạm bật chụp hiện play bờ ran lâu cái đá tẹt anh chẳng nè khô có ban bật mà xin chạm bật chụp điện lúc rồi hãy có lưu xô snow chơi nó nay cái nét đa lơ chơi nghĩa tao mẹ làm nó nhà nó bị còi phong hiện ê ba quạt hiện phử phử non này nữa nghe lụt đờ bị dột hộp bài chung khiên chẳng khô rồi bao dương nó quạt thổi châu hiện sả thay hãy kim club sầm hẹp tu rum giặc cam và phep xem xem anh chẳng nè khô rồi bao dương cứ quạt ắt châu từng ở thêm mà xong bay tại thạnh chụp riêng mà đái có thằng côn trại chụp riêng thấy côn anh châu chết đấy mày có ắt châu rum chụp môi kén chẳng mặt khăn khơi côn lên ta du ấy tăng pìa bột rồi bao côn ba hồn dây chẳng khô bao dương thằng công dây tiết mẹ phim nút của lưu số sầm liên tung tăng lơ cho anh lơ thế đấy mà đái có thằng ẩn côn ha chma dương từ đắng côn khô có thằng chăm chum tao bên đất mơ bị để làm một mơ tao có bật tay khơi bật tay rụp thọt chỉ tràn để khô bao dương nó tăng tụng nó chun lơ đấy khô có song sai có chừng nào đây quạt vô mà đã lên nó rụp môi cả mày rồi mốt khô có ban cho rụp thọt tao chui lên chân chàng rồi hai người từng ở kia bi rồi bao dương nó kia nó score ót quạt có ban bằng hai khuôn này xuống thẳng ní cứ chỉ rụp thọt rồi bao bốc lộc rứ bàn tay khô bao dương mơ mình khơi té đôi sao tại bi cứ chỉ khmao bàn tay chma khmao rồi bao khô cứ quạt mơ khơi khmao bi cứ chỉ thẳng mà nữ mơ khi mình khơi té mình tại chma anh té mơ khi mình khơi sài láng khô bao dương mò sờ liền thay mày rồi bao khuôn hay ní cứ chỉ lục kêu rồi bao khô mà thằng nào mò sờ sàn chớ nên quạt mình chmu thẹ lục Potter nó quạt cầm bông tại ở sờ bao quạt nó an sờ mũi để mình chmu thẹ The Great Gatsby bà sờ phôi nó cứ để dây ông pi bờ rò nẹt miên mà nẹt nó quạt trong liền đom tại đòi mà chơi nằm bay rầm lực đó sai ha rồi bao quạt chớ nè tỏ hơi lục kêu Potter nó quạt cơ su khô thêm mà đong thà ta sờ phôi nó miên ăn từ đây giống mày tẹt tông là người ca điệp trong bị chụp liền nè tại khô bao dương có thà Kim Sun Tôn cũng khi ông Batman an phong, bên tay là Group Potter quật cả bàn mưa support của Cole khi thằng Cole an chọc ở hơi miền nốt miền ấy bên support nâng chấn nè, khi nốt đó mặc chỉnh thế nè, là Group quật cả xua mắng quật ở chết Cole này, hay là bây có Cole ấy mình an support nâng chọc ấy mấy cái bên chỉnh mình tệ anh chấn, Cole bao nhiêu quật sai thêm mặt đăng đây là Group Potter còn gì thằng Cole thổi chám là nhóm cả thọ miền quê mình đôi chỉ Cole anh đây, toàn dương nó không miền là ca, miền mặt tệ anh miền rắm ấy bên chỉnh máu máu nè, cùng nó snap xiêm chấn chỉ vật luôn nó cuội thôi nè, bây giờ đây khỏi đôi khi nhóm, bên tờ mà tiếc coi hộp anh chấn tớ Cole bao nhiêu vô nồng pang mà
ាំងគាត់មកប្រទេសហ្នឹងវាប្រហោងរួចហើយក៏មានតួអង្គម្នាក់ទៀតមានឈ្មោះថាលីឌៀងក៏និយាយថាអូសួស្តីខ្ញុំឈ្មោះលីឌៀឯងឈ្មោះខូលឯងខ្ញុំស្គាល់យើងថ្នាក់ជាមួយគ្នាហើយខ្ញុំដឹងថាពេលនេះឯងកំពុងតែមានខ្មោចឡងអញមិនដឹងចឹងណាខូលក៏ថាខ្មោចស្អីលីឌៀគេថាដោយសារតែនំប៉ាំងរបស់ឯងប្រហោងប្រហោងតូចមិនអីទេតែបើប្រហោងធំចឹងគឺផ្ទះមានខ្មោចហើយខូលគាត់ក៏មិនដឹងឆ្លើយតបមិនម៉េចទេតោះឲ្យលីឌៀហ្នឹងក៏អួត Channel YouTube របស់នាងនាងធ្វើ content តាក់ទងនឹងខ្មោច2ឆ្នាំហើយហើយចង់ឲ្យខូល Subscribe អញ្ចឹងណាខូលក៏ Subscribe ក៏ថាអញ2ឆ្នាំហើយតែមានអ្នក Subscribe ពី10នាក់ឯងលីឌៀក៏ថាអេហ្នឹងវាថោកការពេលវេលាយូរជាងនឹងទៀតតែបើមានអ្វីចង់ឆ្ងល់សួរខ្ញុំចម្លែកខ្មោចសួរបានណាខ្ញុំមានជំនាញតាក់ទងនឹងរឿងខ្មោចហ្នឹងខ្លាំងណាស់រួចហើយបាទខូលរបស់យើងគាត់ត្រឡប់មកផ្ទះវិញបន្ទាប់មកខូលរបស់យើងហ្នឹងគាត់ក៏ច្រឡំធាក់អ្វីម្យ៉ាងតែអញ្ចឹងទៅវាក៏បរហាញកន្លែងលាក់សភៅមួយសភៅរូបថតខូលរបស់យើងក៏បានយកសភៅនោះមកមើលហើយសភៅនឹងគឺជាសភៅរបស់ B យើងនឹងឯងអ្នកទាំងអស់គ្នា B ដែលខ្លាចទៅខ្មោចហ៎ខូលក៏បានបើកមើលរូបរបស់ B អញ្ចឹងទៅគាត់ក៏ញញឹមហើយក៏ប្រទះឃើញរូប B របស់យើងថតក្បែរបង្អួចនឹងអញ្ចឹងខូលរបស់យើងគេដឹងថាអូម្នាក់ស្រីនេះគឺជាម្ចាស់ផ្ទះនេះតើណ៎បើកមើលចុះបើកមើលឡើង B របស់យើងក៏ឃើញខូលលួចបើកមើលសភៅរបស់នាងនាងក៏បានប្រើវេទមន្តនឹងឲ្យសភៅនឹងបាត់ខូលគាត់ក៏ព្រឺក្បាលតែម្ដងក៏ថាអញមិនក៏សភៅចេះបាត់ខ្លួនឯងអញ្ចឹងហើយណាមួយសភៅនឹងគឺចប់ត្រឹមតែរូប B តែប៉ុណ្្នឹងទេហើយបើកមើលចុះបើកមើលឡើងវាអត់មានរូបអីអញ្ចឹងក៏សាប់តែជ្រុះចិញ្ចៀនមកអាចជាដែលយកនៅសរមន្ទីរវាក៏ជ្រុះមកលើដៃតែខូលក៏អត់ចាប់អារម្មណ៍ទេគាត់ក៏រៀងភឺក្បាលទាំងតបបាត់សភៅនឹងគាត់ក៏រៀបចំគេងលុះព្រឹកឡើងខូលរបស់យើងគាត់ដើរមកក៏ជន់ចិញ្ចៀននឹងមុតជើងខូលគាត់ក៏រើសចិញ្ចៀននឹងមកមើលទៅមានអារម្មណ៍ថាអូពណ៌វាលេចស្អាតហើយអញ្ចឹងគាត់ក៏យកមកពាក់ព្រមនោះ B របស់យើងនឹងក៏លងបន្លាយពីក្រោយថាអូអានេះចិញ្ចៀនខ្ញុំរើសបានតើពណ៌ឲ្យអ្នកទាំងអស់គ្នាអើយខូលរបស់យើងគាត់ក៏សាយយើណាគេណាគេព្រមនោះក៏របូតចិញ្ចៀននឹងជួមកខាងក្រោមខូលរបស់យើងមើលលែងឃើញខ្មោចហើយខូលគាត់ក៏សង្ស័យថាអញពាក់ចិញ្ចៀនឃើញខ្មោចឬគាត់ក៏ពាក់ចិញ្ចៀនម្ដងទៀតក៏ប្រទះឃើញ B ខូលគាត់ក៏សាយាខ្មោច B ក៏ថាអូកំដោះចិញ្ចៀនចេញប្រសាចិញ្ចៀននឹងមិនដឹងឲ្យលោកឃើញខ្ញុំខូលគាត់ភ័យខ្លាចច្បាស់ក៏ដោះពាក់អញ្ចឹងទៅ B ក៏ថាអើគួរឲ្យធុញណាពាក់មើលពាក់ឲ្យជាប់មើលខូលគាត់ក៏ចាប់ផ្ដើមខ្លាចក៏យកបន្ទាត់ចង់តទល់មួយខ្មោចឬឲ្យ B របស់យើងក៏លើកចិញ្ចៀននឹងមកអញ្ចឹងទៅខូលក៏ថាអើចង់ខ្ញុំពាក់ចិញ្ចៀននឹងឬខូលគាត់ក៏ពាក់ចិញ្ចៀន B ក៏ថាខ្ញុំស្នើសុំណាលោកកំដោះចិញ្ចៀននឹងចេញវាគួរឲ្យធុញណាតែយើងអាចនិយាយគ្នាបានអត់មកអង្គុយនិយាយគ្នាឲ្យខូលរបស់យើងនិយាយអត់ចេញទេ B ក៏ថានិយាយអីបន្តិចមកបានអត់ខូលក៏សួរថាតើអ្នកនាងជាខ្មោចឬនិយាយថាត្រូវហើយខ្មោចហើយខ្ញុំអាចប៉ះពណ៌របស់គ្រប់បែបយ៉ាងទាំងអស់ឲ្យតែខ្ញុំតាំងអារម្មណ៍លើកលែងតែមនុស្សខ្ញុំអត់អាចប៉ះបានទេខូលក៏សួរថាហេតុចុះមិនក៏អ្នកនាងអាចលងបន្លាយខ្ញុំនៅផ្ទះនេះបាន B ក៏និយាយថាខ្ញុំមិនដឹងដែរខ្ញុំដឹងតែពេលនេះខ្ញុំត្រូវបានឡានបុកហើយពេលដែលខ្ញុំដឹងខ្លួនទៅក៏គិតថាខ្ញុំនៅជាប់ផ្ទះនេះរហូតប៉ុន្តែចំនួនហ្នឹង B យើងអត់ហៅឡានទេនាងហៅវាថា Dusenberg Dusenberg ដូចជាប្រភេទឡានដំបូងគេតាំងនានយូរមកហើយហ្នឹងណាគ្នាយើងមើលទៅក្រោយមក B របស់យើងក៏បញ្យល់ទៅថាហ្នឹងហើយខ្ញុំក៏ព្យាយាមចេញពីផ្ទះហ្នឹងដែរចេញតាមទ្វារក៏មិនបានតាមប្រអួយក៏មិនបានអ្វីដែលខ្ញុំអាចធ្វើបាននោះគឺលងបន្លាចម្ចាស់ផ្ទះថ្មីថ្មីដែលរស់នៅផ្ទះនេះនរណាគេមកថ្មីគឺខ្ញុំតែងតែបង្កើតសម្លេងធ្វើឲ្យពួកគេគិតថាផ្ទះខ្មោចឡងតែយូរយូរទៅខ្ញុំក៏ព្រមស្គាល់តែម្ដងស្លាប់បាត់បង់ជីវិតគឺខ្មោចចាំផ្ទះនេះហើយមករយៈពេលជាយូរហើយគ្មាននរណាដែលនិយាយជាមួយខ្ញុំដែលឃើញខ្ញុំនោះទេគឺមានតែលោកប៉ុណ្ណោះជាមនុស្សដំបូងឯងដែលអាចមើលឃើញខ្ញុំក្រោយមកម្ដាយរបស់ខូនជាថាកូនណាដល់មកទៅរៀនហើយខូនក៏ថាអាបាទម៉ាក់ម៉ាក់ដឹងហើយទៅរៀនទៅរៀនម្ដាយក៏ថាកូនឯងនិយាយមួយណាគេហីខូនថាអត់ទេអត់មានទេឌីរបស់យើងឮសូរខូនក៏ទៅរៀនអញ្ចឹងនាងក៏ចង់ទៅជាមួយប៉ុន្តែខូនថាអត់ទេអត់អាចទៅជាមួយខ្ញុំទេហើយនាងក៏មិនមែនខ្មោចដែរប្រហែលជាខ្ញុំវែងវាន់ហើយខ្ញុំដាច់ចិត្តនេះចេញតាមផ្ទះវិញគឺខ្ញុំលែងឃើញនាងហើយបន្តពីនោះខូនរបស់យើងមករៀនតាមធម្មតាហើយម៉ោងរៀននឹងខូនរបស់យើងគាត់ក៏បានឆែកមើលតាក់ទងនឹងពលឹងវិញ្ញាណលីឌីរបស់យើងដែលមានជំនាញខាងពលឹងវិញ្ញាណនេះក៏ឃើញថាគ្រូដូចជាចាប់អារម្មណ៍នឹងខ្មោចមែនតើណាបន្តមកទៀតលោកគ្រូផតធររបស់យើងក៏បានប្រកាសប្រាប់សិស្សរបស់គាត់ថាមានកម្មវិធីពិសេសប្រចាំសាលាអញ្ចឹងអ្នកណាចេះរាំចេះច្រៀងអីកុំភ្លេចចុះឈ្មោះចូលរួមណាតែខូនរបស់យើងគាត់ចេះច្រៀងហងចេះលេងភ្លេងផងតែគាត់អត់ចូលរួមនោះទេពេលមកដល់ផ្ទះវិញខូនរបស់យើងក៏ប្រទះឃើញម្ដាយរបស់ខ្លួននឹងមើលវីដេអូការក្រុមគ្រូសាស្ត្រនៅជុំគ្នាខូនក៏លេងភ្លេងជាមួយឪពុករបស់គាត់អញ្ចឹងទៅម្ដាយរបស់គាត់ក៏មកលេងជាមួយហើយម្ដាយនោះក៏នឹកដល់ប្តីរបស់នាងបាទអញ្ចឹងទាំងម្ដាយទាំងកូនគឺនឹកដល់ឪពុកទាំងពីរនាក់ចូលមកដល់ក្នុងបន្ទប់វិញខូនរបស់យើងក៏ចាប់ផ្ដើមពាក់ចិញ្ចៀននឹងទៀតហើយប៉ុន្តែពាក់លើកនឹងទៅអត់ឃើញ B របស់យើងទេគាត់ក៏បានបើកទូកៅ B របស់យើងក៏បញ្ញាក់ប៊ូខ្មោចឡងគាត់គាត់ក៏ភ្ញាក់តាមនឹងដែរ B មិនដឹងមិនដែរដោយសារអីអូខាននិយាយជាមួយមនុស្សយូរទៅហើយនាងក៏ថាឲ្យខ្ញុំសុំទោសខ្ញុំខាននិយាយជាមួយមនុស្សអញ្ចឹងឲ្យខ្ញុំចេះតែសុបាយចិត្តអញ្ចឹងណាតែខូនរបស់យើងក៏ថាឥឡូវអត់ទេមានច្បាប់យើងអាចធ្វើកុំស្គាល់គ្នាបានអត់មុននឹងខ្ញុំអត់តន់ពាក់ចិញ្ចៀននឹងណាតែ B នាងអត់គិតអញ្ចឹងឯងនាងក៏ថាខ្ញុំកុំគិតអញ្ចឹងចុះបើសិនជាយើងនឹងបង្កើតមិត្តភាពជាមិត្តភក្តិហើយដោះស្រាយរឿងក្តីជាមួយគ្នាយ៉ាងម៉េចទៅវិញតែខូនរបស់យើងក៏និយាយថាអត់ទេខ្ញុំមិនចាប់អារម្មណ៍បង្កើតមិត្តភក្តិជាមួយខ្មោចទេអញ្ចឹងខ្ញុំសម្រេចចិត្តហើយខ្ញុំដោះចិញ្ចៀននឹងណាយើងលែងជួបគ្នាហើយ B ពេលដោះចិញ្ចៀនដាក់លើតុកអង្គុយមកសន្ទុះអាក្អីនឹងវាក៏ចេះដែរខូនគាត់ឆ្ងល់ស្អីគេគាត់ក៏ពាក់ចិញ្ចៀនមើលក៏ប្រទះឃើញ B របស់យើងនឹងឆ្ងល់ថាណាគេនៅលើអញ្ចឹងនេះគ្រួសាររបស់លោកឬខូនក៏និយាយថាមិនស្គាល់បាម្នាក់នឹងគឺជា Pop Star មានឈ្មោះថា
Taylor Swift គាត់គឺជាតន្ត្រីករដ៏ល្បីណាហើយនៅលើជញ្ជាំងទាំងអស់គឺសិតតែរូបតារាតារាឬ idol របស់ខ្ញុំទាំងអស់ណាសិតតែអ្នកជៀងនេះគាត់ថាអូពិតជាអស្ចារ្យខ្ញុំចង់ដឹងថាតន្ត្រីរបស់ពួកគេនឹងសំឡេងយ៉ាងម៉េចទៅគ្រូគាត់ក៏រៀងចាប់អារម្មណ៍ណាគាត់ថាអ្នកនាងប៊ីឯងចូលចិត្តបទភ្លេងបទចម្រៀងដែរប៊ីគាត់ថាអូគាត់វាពីពុតរបស់ខ្ញុំអញ្ចឹងពេលដែលខ្ញុំនៅរស់ខ្ញុំចូលចិត្តបទចម្រៀងបទភ្លេងណាហើយខ្ញុំឃើញខូលឯងដូចចេះលេងហ្គីតាឯងលេងសំស្បបានអត់សូនខូលបើយើងក៏ថាអត់ទេខ្ញុំរវល់ណាខ្ញុំត្រូវមានការងារធ្វើចានរកដោះជៀនចេញហើយបន្តមកទៀតពេលដែលខូលរបស់យើងនឹងគាត់អង្គុយហូបអីអញ្ចឹងទៅម្ដាយរបស់ខូលគាត់ក៏ហូបអំបិលព្រមនោះអាកំប៉ុងអំបិលវាក៏ចាប់ដើមហោះខូលរបស់យើងគេថាអាម៉ាក់ម៉ាក់អំបិលអំបិលអត់ល្អទេតោះឲ្យម្ដាយគឺថាអីអំបិលនេះតើមិញនោះណាណោះតែកំឡុងពេលនោះម្ដាយរបស់ខូលក៏ថាកូនកូនមិនក៏បារម្ភអំពីសុខភាពម៉ាក់គ្រាន់តែរឿងហូបអំបិលអញ្ចឹងតើកូនខ្លាចម៉ាក់បាត់បង់ជីវិតដោយពុកកូនដែរឬកុំគិតអញ្ចឹងកូនប្រុសម៉ាក់មិនតាចោះកូននោះទេឮសូនអញ្ចឹងខូលរបស់យើងក៏អត់ដឹងនិយាយមិនដែរក៏ថាអីទេម៉ាក់ខ្ញុំមានបារម្ភដល់ស្នាក់នឹងណាម៉ាក់ចង់ហូបអំបិលប្រហែលក៏ហូបទៅចូលមកដល់ក្នុងបន្ទប់វិញខូលរបស់យើងក៏ពាក់ជៀនហើយប្រាប់ទៅកាន់ប៊ីរបស់យើងថាប៊ីខ្ញុំព្រមពាក់ជៀននេះរហូតបានប៉ុន្តែមានលក្ខខណ្ឌមួយគឺប៊ីឯងមិនត្រូវលងម្ដាយរបស់ខ្ញុំទេណាម្ដាយរបស់ខ្ញុំគាត់ពិបាកស្អាប់ហើយរឿងឪពុករបស់ខ្ញុំគាត់លាចាក់លោកនេះអញ្ចឹងខ្ញុំមិនចង់ឲ្យម្ដាយរបស់ខ្ញុំពិបាកខ្មោចអាយុ100ឆ្នាំនឹងមកលងគាត់ឡើយប៊ីក៏ថាអូយអរគុណណាស់ខ្ញុំនឹងសន្យាតែអេឈប់សិនខ្មោច100ឆ្នាំមកម៉េចគោលក៏ប្រាប់ថាអត់ដឹងទេចុះតាំងពីប៊ីឯងស្លាប់មកដល់ពេលនេះបើគិតទៅ100ឆ្នាំហើយណាប៊ីរបស់យើងលឿនសួយថាយូរដល់ថ្នាក់នេះប៊ីក៏អង្គុយពិបាកចិត្តថាអូនខ្ញុំងាប់100ឆ្នាំមកហើយមិនក៏យូរម្លេះគោលក៏សួរទៀតថាចុះប៊ីឯងគិតថាប៊ីឯងស្លាប់ប្រមាណឆ្នាំយោប៊ីក៏មានអារម្មណ៍ថាខ្ញុំគិតថាខ្ញុំស្លាប់20ឆ្នាំឬមួយក៏30ឆ្នាំពីព្រោះពេលដែលខ្ញុំភ្ញាក់ខ្លួនមកវិញទៅខ្ញុំក៏ឃើញថាខ្ញុំនៅក្នុងផ្ទះនេះហើយខ្ញុំអត់ឃើញឪពុកម្ដាយខ្ញុំទេតែខ្ញុំដឹងថាលោកចូលមកនៅនឹងស្លៀកពាក់ចម្លែកចម្លែកតែយ៉ាងណាក៏ដោយ100ឆ្នាំខ្ញុំអត់ដឹងនេះថានៅខាងក្រៅវាមានអីប្លែកខ្លះតែគួរស្ដាយណាខ្ញុំចេញទៅក្រៅបានប៉ុន្តែពេលដែលប៊ីរបស់យើងដាក់ដៃជីងទៅពួចហ្នឹងក៏មានអារម្មណ៍ថាខ្ញុំដាក់ដៃជីងទៅបានមិនបង្អង់យូខូរបស់យើងក៏បាននាំប៊ីចេញមកខាងក្រៅផ្ទះប៊ីរបស់យើងចេញមកបានមែននាងក៏និយាយថាអូអញ្ចឹងតាមពិតខ្ញុំមិនត្រូវបណ្ដាសានៅផ្ទះនេះទេតាមពិតអញ្ចឹងនេះតើមកពីលោកពាក់អញ្ចឹងហ្នឹងមកខ្ញុំអាចចេញមកខាងក្រៅបានអូយពិតខ្ចលបរិសុទ្ធខ្លាំងមែនខ្ញុំមិនដឹងថាបរិសុទ្ធមិនទេតែខ្ញុំគ្រាន់តែមានអារម្មណ៍អញ្ចឹងព្រោះអីខ្ញុំអត់ត្រូវការដកដង្ហើមទៅបើខ្ចលនឹងផងតែមើលទៅមេឃវាស្រឡះខ្ញុំចង់បាននៃអញ្ចឹងណាតែអូតែខ្ញុំសប្បាយចិត្តខ្លាំងណាស់តែតើខូលឯងអាចជួលខ្ញុំដើរទៅមើលទិដ្ឋភាពខាងក្រៅអត់វាយ៉ាងម៉េចទៅវិញខូលក៏ថាបានបានអូឡូប៊ីរបស់យើងមកហើយឃើញប្លែកៗឥឡូវឡានក៏ទំនើបមានគេបង្ហោះ drone មានមនុស្សថត selfie ហើយឃើញខូលរបស់យើងនឹងហូបក្រែមនាងក៏ចង់ដឹងដែររសជាតិក្រែមនឹងវាអាម៉េចបន្តមកទៀតខូលរបស់យើងនឹងក៏បានបង្ហាញបទចម្រៀងឬមួយក៏ថាសចម្រៀងបុរាណបុរាណឬក៏សម័យនឹងឲ្យទៅកាន់ប៊ីរបស់យើងដឹងហើយប៊ីរបស់យើងនឹងក៏ណែនាំខូលរបស់យើងនៅចម្រៀងបុរាណបុរាណចំនួននាងផងដែរហើយមើលទៅខូលរបស់យើងសប្បាយមែនទែននិយាយពីចម្រៀងជាមួយប៊ីអញ្ចឹងណាបន្តមកប៊ីរបស់យើងនឹងក៏បង្រៀនពីវិធីរាំការពីចំនួននាងឆ្នាំ1928មើលទៅប៊ីដូចជារាំស្រួលប៉ុន្តែខូលរបស់យើងក៏ពិបាកបញ្ចេញក្បាច់ណាបាក់ចេញហ្មងនិយាយទៅក្រោយមកទៀតនឹងខូលរបស់យើងក៏បាននិយាយពីប្រវត្តិសាស្ត្រយ៉ាងច្រើនកំឡុងពេល100ឆ្នាំនឹងថាវាមានអ្វីកើតឡើងខ្លះមានសង្គ្រាមមានការផ្លាស់ប្ដូរនេះផ្លាស់ប្ដូរនោះការធ្វើសក់ប្លែកៗអីអញ្ចឹងទៅបន្តមកនឹងខូលរបស់យើងក៏ណែនាំទូរស័ព្ទអាចដាក់បទចម្រៀងបានរាប់លានបទប៊ីថាវ៉ាវអស្ចារ្យមែនមិនធម្មតាណោះទូរស័ព្ទឡើងទូយសោះដាក់បទចម្រៀងបានគ្រប់បទតែគ្នាយើងចាប់អារម្មណ៍អត់និយាយពីថាខូលរបស់យើងសើចញញឹមរហូតឲ្យតែពេលនៅជាមួយប៊ីហើយនៅយប់មួយប៊ីរបស់យើងក៏ប្រទះឃើញយន្តហោះប៊ីរបស់យើងក៏និយាយថានាងចូលចិត្តយន្តហោះខ្លាំងមែនតើនាងចង់ខ្លាចជាអ្នកបើកយន្តហោះទៀតកំឡុងពេលនោះស្រាប់តែអង្គុយអង្គុយចឹងទៅខូលរបស់យើងក៏មានអារម្មណ៍ថាដៃរបស់គាត់នៅក្បែរប៊ីតែគាត់រៀងចាប់ដើមអៀនអញ្ចឹងណាគាត់ថាអូដល់ពេលចូលគេងហើយខ្ញុំចូលគេងណាតែប៊ីរបស់យើងក៏និយាយថាអូជប់សិនថ្ងៃស្អែកខូលឯងទៅរៀនអាចនាំខ្ញុំទៅរៀនបានអត់ពួកឯងសាលានឹងខ្ញុំធ្លាប់ទៅរៀនដែរខូលក៏ថាអត់ទេឡងទៅផ្ទះខ្ញុំបានទេទៅឡងដល់សាលារៀនអត់ម៉េចប៊ីសន្យាថាអត់ទេខ្ញុំអត់ឡងនៅណាឡើយខ្ញុំគាត់តែចង់ដឹងថាក្មេងចំនួននេះឡងមិនវិញស្អែកឡើងខូលរបស់យើងនាំប៊ីទៅមែនប៊ីក៏ប្រទះឃើញចិត្តបន Halloween ជាងម្នាក់ម្នាក់ស្លៀកពាក់ចម្លែកនាងក៏ថាអញខ្មោចមែនអីនោះម្នាក់ម្នាក់នេះភ្លាមនោះលីឌីរបស់យើងក៏មកសួរខូលថាអាខូលមិនដែរការតបតែងខ្លួនរបស់ខ្ញុំមកខូលគាត់ក៏សរសើរអីអញ្ចឹងទៅប៊ីរបស់យើងក៏សួរថាម្នាក់នេះជាសង្សាររបស់ខូលអញឬខូលរបស់យើងក៏ហ៊ានឆ្លើយជាមួយនឹងប៊ីទេបែរខ្លាចលីឌីសង្ស័យប៉ុន្តែលីឌីរបស់យើងក៏និយាយថាឈប់ឈប់ឈប់ខ្ញុំមានអារម្មណ៍ថានៅក្បែរខ្លួនរបស់ខូលអញដូចជាមានព្រលឹងវិញ្ញាណកំពុងតែតាមឡងខូលរបស់យើងថាដូចជាប្រកែប៉ុន្តែខូលក៏សម្ដែងធ្វើថាអត់មានអីទេខូលគាត់ក៏បានដោះចិញ្ចៀនដែលគាត់ពាក់នឹងចេញមកដើម្បីកុំឲ្យលីឌីរបស់យើងសង្ស័យលីឌីក៏ឃើញចិញ្ចៀននឹងអញ្ចឹងនាងក៏មានអារម្មណ៍ថាវ៉ាវចិញ្ចៀននេះដូចជាចម្លែកខូលក៏ថាចិញ្ចៀននឹងខ្ញុំបានមកពីផ្ទះរបស់ខ្ញុំថ្មីរុករុកចុះរុករុកឡើងក៏ឃើញទៅលីឌីក៏សង្ស័យជាមួយនឹងចិញ្ចៀននឹងនាងថាអូកាន់តែប្លែកទៅហើយតើបន្ទាប់មកខូលរបស់យើងក៏ចាក់ចេញពីទីនោះពាក់ចិញ្ចៀនវិញក៏បាត់អស់បាត់ប៊ីទៅណាហើយបាទប៊ីរបស់យើងនៅក្នុងបន្ទប់លេងភ្លេងខូលរបស់យើងចូលមកដល់ប៊ីរបស់យើងនឹងក៏លេងភ្លេងចឹងហើយប្រាប់ឲ្យខូលនឹងយកហ្គីតាមកលេងជាមួយគ្នាតោះហើយអ្នកទាំងគ្នាវាជាលើកទី1ដែលខូលរបស់យើងគាត់កាន់ហ្គីតាលេងជាមួយនឹងប៊ីតែក្នុងដំណើរលេងភ្លេងដ៏យ៉ាងពីរោះនោះពួកគេទាំងពីរក៏ចាប់ផ្ដើមបង្កើតអារម្មណ៍ពិសេសម្យ៉ាងជាមួយគ្នាទៅវិញទៅមកតែពួកគេនឹងអត់ទាន់យល់ច្បាស់ទេថាជាអារម្មណ៍អ្វីហើយចំពោះលីឌីរបស់យើងកំពុងអ្នកសិក្សាអំពីព្រលឹងវិញ្ញាណនេះវិញបន្ទាប់ពីឃើញចិញ្ចៀនរបស់ខូលនាងមិនអស់ចិត្តនោះទេនាងក៏បានមកផ្ទះរបស់នាងដើម្បីឆែកមើលថាតើចិញ្ចៀននឹងនៅណារួចក៏ប្រទះឃើញមែនចិញ្ចៀននោះគឺមានប្រវត្តិមកពីប្រទេសអេស៊ីបលីឌីរបស់យើងកាន់តែភ្ញាក់ផ្អើលជាមួយនឹងចិញ្ចៀននោះនាងក៏ចាប់ផ្ដើមសិក្សាអំពីចិ
chiến đấu ở Japan dần ưu tiên chỉ trong cross những cặp tay khinh video mới được trong YouTube để bàn bạc thế chân chiến này cứ chỉ chân chiến cú snap hay bàn nào mà nè hiện bóng bay chân chiến nút bị khné mà nè nút nâng tôi tua bàn đá xe hay bàn đá xa nút tia sao cứ nâng thôi ở nè đá bóng bay chân chiến nút khai chỉ có mọi tay tao nó lơ phục hay đây nè chỉ riêng rồi hồn tay đầm bay ai đó bàn đá xa nị bán lục tra tay chân chiến tăng cú nâng ai cho bàn khné bên bán từ bàn đá xa nút trâu rồi liề rồi mà tiếc riêng có cắt móc đá khô bao giờ rùm cho mình được bị vinh bộ kinh coi vậy khné sáy khăn mình tên cầm long bay nút bị bao giờ nó có xu khô hay là bay có khô nó ở cho mua cho rùm trong cam vị thi và hai tiệm cửa sau nó sờ la với khô bao giờ chạy thằng lên plane chạy thằng chi riêng chạy thằng nịp bôn khô bao giờ cả thằng thằng bị bộ cơ bắp sập tàu khi mà đã bẹp con chỉ muốn đang tray nu lai vấn đề bờ rùm lực đó ở bộ cơ bắp nhom quạt prom thôi đồng nai vẫn ngay vẫn mấy cái đai oi tại ban sầm đen chạy rùm lên nó bắt chim riêng nó bắt quạt tận đất tây việc bị đôi chân đơn tray chỉ muốn được bắt quạt chăng bị bao giờ cả thằng cho miền riêng ở bay cát lang tơ lơ ở bộ cơ bắp khô lại khô cả thằng cá sập nước khơi mình đo luôn thế bộ cơ bắp nhom sập được sao cá kèn bẹ đôn bị bao giờ còn vậy thằng nhom chơi rùm sọc đai phong tại chỗ buộc nhom nhom chỉ còn cục kia sập ta buộc kia tận á việc play ai tại nhom hay là bay khiêm sập hay khiêm nó ta to bài ni ta khiêm trâu mơ mình đục cục kia sập chia bên to được coi giằng ná chẳng khiêm cái chập đam nước khơi đo pe để khiêm ở cà rùa nâu ta khiêm bàn prang prang thưa nội riêng ở bài để khiêm trăng thưa rùa hay rùa nâu đôi chân á mi ở cà tâm tai mùi thay các bạn đây khiêm trăng rùa nâu chỉ vật chỉ mình hay thưa bay để khuôn anh trăng thưa bạn khinh tế khmoi bị sập tao sau đây mà khinh đi bao giờ mi ở rắm sau đây lục bạn chặt bài ni khâu bao giờ còn vậy thầm kỳ miên bị thi chụp liền mũi để miên chụp thẻ The Great Gatsby còn bị thi chụp liền nữa cứ kia tập lập tập can pè đặt tay cao ai chụp non chân nam mà quan bùi hỏi chieng ó bạn để tao khâu bao giờ còn trong ngoài bi bao giờ luôn nói chụp vật pè để nhiều nó ru hả alo phụ kế thuật đầm nam ở tiệc trong New York hay chơi tập nông cái lại bị thi chụp liền mũi pè đã bật tay khơi mi làm thằng wow cục kia bật chỉ slip pè đôi chỉ khi men bi cả thằng ta đi chơi bị thi chụp liền ở vai tao khâu bao giờ còn vậy thằng ó bị thi chụp liền nít tập ban cái hào thà The Gatsby Party hay biết có miên sập hầu chạy tôn nâng bị thi chụp liền nâng phong đai bà sập hầu đại khâu bao giờ a nó thêm lúc cái sắp tới miên bờ mình nè nó bọc bi bao giờ này tao khnhi hay thôi sập điện pè bọc bi nó phải lạ khâu bao giờ cái thằng ó phải lạ bát đấy tao hay khâu cái thằng mày có khi nhom can đai bọc bi anh ban chứ thêm lúc ôm say mình đã đào cái bài nâng cái thằng wow nè những thứ khuôn đôi chia sao mày bờ ra tôi bật cát men chẳng bi chẳng khâu nhẹ bật bắn cho thằng hay mày có cái mưa khinh khi nhom chứ hay khi mày có ai papa khâu anh ban ôi tại cái nhom khi mình pè cái trận thấy bi chia cái bọc nhom mày khi mình chơi luôn bị thi chụp lên nít bàn tay sập điện pè bọc nhom phải lạ bát hay nâng khâu cái thằng ó có mà róm miên cái lạnh cái chua sập điện pè ô bi bao giờ đôi sập điện pè hơi sọc sạt miên tên tem mà đóng thêm lúc cái sắp tới miên cam về thi bật cuột róm bi bao giờ có bàn lực đây tem mà đóng khi nhom chơi luôn bật cuột tại khâu thằng ôi ở đây khi nhom bạn hiền là hưng lực chả tới không mặc kệ nè bi cái thằng này khâu khi nhom sập mà rồi chả mấy khi nhom miên nào cả bài ní khâu lấy tao tới chui khi nhom khâu có bàn lực róm chỉ muốn được bi mà phần tay bi bao giờ róm tao hiện tầm nón tại khâu quạt chết tao vị vợ chừng tới nè tại giờ này cái đó có phụ kê tem phi lên sờ bài chặt khăn đá mình top bi róm nhẹ đuôi đào bi róm slu mà đóng không cùng lòng bi róm slu nước mặt đằng chia róm một bảy tế má thôi phụ kê tem biển thao khi mặc sờ chừng tới đôi chỉ miên róm cọ đau rom romantic đó bị xe bật chụp em là hai mén bên to bị chọc bị thì nu khâu rồi bao giờ có ban non bi bao giờ mà cái lại mới tiếc tại không đồng nào nu bi bao giờ có ban làm lực đường ở đất ca scam phim play play để nhiều phơi chân tàu hay anh nụ sao đi cho mũi khâu lấy co chia nụ sao vì đó là o cha mũi đai để niêng clop miên dạng này cả đôi ba mà chỉ vật bao niêng thôi chỉ không mau ní lực thì mũi để niêng miệng làm thanh niêng đôi chỉ mình nu hay niêng có ăn vô đấy tại hai với ban chỉ niêng ăn bắp bò luôn là bắp khâu ban hay kia mơ khơi niêng chẳng nè dạng này cả đôi bi cái sao tha tại mấy có khâu lấy non nhưng mà cái lại không xong chẳng liệu nụ khâu bao giờ có bằng hai cái lại năng ai cứ chỉ cái lại để bi bao giờ ai khơi yun ho hào ban dạng chứ ba hai niên có miệng làm thanh nâng hai yun ho nâng cứ bắt đầu làm ở khi mui tha tâm bất chi bất mình bao giờ cua tam miên sợi phìp trong thưa vậy để luôn anh trong thưa cùng khai tràn khâu cái tha lão trong tân ác khi mui chun bi anh tâu tại pe đã đại tâu có khơi tha khâu bao giờ anh ai bắt bỏ khuôn bao bi ban thế ba bị hù mong pin đầm chẳng nè bi bao giờ có miệng làm bà chặt tiền ai ba mình xem để luôn anh khai tâu chi mình nuôi lão mọi bên ta đai lục bực ai lý đi bao giờ có ban tẹt tông khâu lắm một tẹt bao niên tam đón lý đi miên đầm nâng mui prát tân khâu bao giờ tẹt tông nâng chun chiến nu lý đi còn gì thằng khâu là nè chân chiến này khâu là anh pẹt nắng nè cứ chơi chân chiến nè miên bộ quạt cho ba lóa nè chân chiến nè miên đam cầm nạn nó bật tê zip hay bia cứ chơi chân chiến cú snare phần tay bà sân chỉ miên là nam mà nè bấm bay chân chiến cú snare nú mà nè nú đừng rong bật đá xa khai chỉ không mọi tay tao bình mùi chỉ bật bọc kê hay đầm bay bấm play bật đá xa nú lục tra na tại chân chiến cú snare nâng chọp kia vinh chấm đang tại khâu là anh bật chim về anh vòn hay tam ấy tết chấm liêm prapa tham tiết hay miên chấm nói bị xe mùi tiết tẹt tôn nâng mọi đà chỉ nè bấm bay chân chiến nâng chắc mang sẽ cái đây thè không mọi để tao bật đá xa nú nâng khai tao chỉ mình nú bình lên trầm tay mùi dục bật nó hay nó nghe để quạt slap mùi là hai lần ai nè tao khnhi ban chỉ khô rồi bao giờ anh bắt bò bi ban cà bị dục môn nó từ xa tao nghe nó cứ dịch nghe để bi slap bên tai phật mong pin đọc tao khô rồi bao giờ bắt bò bi lên cà từ xa bi khai chỉ mọi thò mà đào với nhuyễn chẳng á bên tổ mong ly điền nó có ban sao chưa bên time chết oi khô rồi bao giờ mà nên cái hào mặt pẹt lỏi khởi nhót tụ bay chỉ dương ắt bưng mày cái đói của quạt chui dương này ly điếc cái than nè ngay giang na cái đói chân chiên mà chấm hiên tiệt nó cứ tàu ban đánh khai luộn nó sạ mình tin nó tì còn New York anh chắc mà xanh chỉ khô là anh trong đo bật đa xa từ lưới
ដែលបំបែងចិញ្ចៀនហ្នឹងខ្លួនឯងបញ្ញាបញ្ញាយកចិញ្ចៀនដែលខ្លួនឯងពាក់ហ្នឹងទៅផ្គូផ្គងជាមួយចិញ្ចៀននៅក្នុងសារមន្ទីរហើយទៅតែខូលគាត់បារម្ភថាចុះបើសិនជាខ្ញុំផ្គូផ្គងបណ្ដាសានឹងរលាយតែខ្មោចនឹងទៅជាយ៉ាងណាលីឌៀក៏និយាយថាពេលដែលបណ្ដាសារលាយហ្នឹងខ្មោចនឹងមិនស្លាប់ម្ដងទៀតទេប្រហែលជាខ្មោចនឹងត្រូវចូលទៅកាន់ភពផ្សេងឬមួយក៏មិនយើងមិនដឹងទេប៉ុន្តែខ្មោចនឹងរលាយបាត់ពិភពលោកនេះហើយលែងតាមឡងខូលឯងហើយអញ្ចឹងខូលឯងបញ្ញាបញ្ញាផ្គូផ្គងចិញ្ចៀនហ្នឹងណាអីទៀតតែសិនចិញ្ចៀននឹងលក់ឲ្យគេហើយយើងពិបាករកម្ចាស់ហើយនេះថ្ងៃកំណត់ម៉ោងកំណត់ខ្ញុំប្រាប់ខូលឯងនេះបញ្ញាបញ្ញាណាកុំពៀពេលប៉ុន្តែយើងមិនដឹងទេថាខូលរបស់យើងនឹងសម្រេចចិត្តបែបណាពីព្រោះបើសិនជាគាត់ដោះបណ្ដាសានេះគាត់ប្រហែលជាត្រូវបែកគ្នាជាមួយ B រហូតអញ្ចឹងណាបន្តមកទៀតខូលរបស់យើងបញ្ញាបញ្ញាមកផ្ទះយករឿងទាំងអស់នោះមកប្រាប់ B អញ្ចឹងណាប៉ុន្តែពេលដែលមកដល់ក៏ផ្ទះឃើញ B របស់យើងនឹងរងចាំខូលរបស់យើងរៀបចំភ្លើងរៀបចំអីឲ្យខូលរបស់យើងសម្ដែងអញ្ចឹងណាហើយ B ក៏និយាយថាថ្ងៃខូលខ្ញុំចង់ឲ្យខូលឯងសម្ដែងហើយម្ដាយខូលឯងនៅផ្ទះទេបានខ្ញុំហ៊ានរៀបចំបែបនេះហើយចំពោះរឿងដែលខូលឯងចង់ប្រាប់ខ្ញុំនឹងចាំសម្ដែងហើយចាំប្រាប់ខ្ញុំបានអត់ខូលក៏ថាមិនអីទេអញ្ចឹងគាត់នឹងក៏អង្គុយសម្ដែងលេងភ្លើងច្រៀងយ៉ាងពីរោះឲ្យ B របស់យើងស្ដាប់ B របស់យើងបានស្ដាប់ខូលសម្ដែងនិយាយថាអូព្រោះខ្លាំងណាស់អ្នកនរអើយដូចជាហោះហើរលើមេឃលើអាកាសអញ្ចឹងពេលដែលសម្ដែងចប់ B របស់យើងក៏សរសើរថាវ៉ាវខូលពិតជាព្រោះខ្លាំងណាស់ខូលឯងគួរតែសម្ដែងឲ្យអ្នកដតីបានដឹងអំពីទេពកោសល្យនេះផងតែខូលថាខ្ញុំអត់ចង់សម្ដែងឲ្យអ្នកដតីមើលទេ B ក៏និយាយថាបើមិនអញ្ចឹងសម្ដែងសម្រាប់ខ្លួនឯងក៏បានដែរខ្ញុំចាំសម្ដែងម្ដាយខ្ញុំប្រាប់ខ្ញុំណាមនុស្សគ្រប់គ្នានឹងកើតមកហើយនឹងលាចាកភពផែនដីនឹងហើយអញ្ចឹងក្នុងកំឡុងពេលដែលយើងរស់នៅនេះយើងធ្វើរឿងច្រើនតាមដែលយើងអាចធ្វើទៅបានកុំខ្លាចច្រើនពេកសំខាន់យើងអាចធ្វើបានសាកទៅហើយបើខូលឯងឡើងសម្ដែងខ្ញុំដឹងតែទៅឈរមុខឆាកចាំស្ដាប់តែម្ដងតែនិយាយអញ្ចឹងមិញខូលឯងថាមានរឿងអីចង់ប្រាប់ខ្ញុំហ៎បាទអ្នកទាំងអស់គ្នាអើយខូលរបស់យើងថាអត់មានអីទេឃើញអត់ដោយសារតែខូលរបស់យើងចាប់ផ្ដើមមានអារម្មណ៍ស្រឡាញ់ប៊ីខ្លាំងហើយអញ្ចឹងគាត់អត់ចង់ឲ្យប៊ីចាក់ចេញពីពិភពលោកនេះទេគាត់ក៏បានលាក់រឿងតាក់ទងនឹងការដោះបណ្ដាសាប៊ីនេះស្អែកឡើងការតាំងពីពណ៌ក៏ចាប់ផ្ដើមធ្វើអនឡាញហើយហើយនៅសល់តែប្រមាណនាទីទៀតទេចិញ្ចៀនមកចំហៀងនឹងត្រូវគេទិញបាត់ហើយបន្តមកទៀតលោកគ្រូរបស់ខូលនឹងក៏បានចែកក្រដាសសរសេរតាក់ទងនឹងការអានសៀវភៅ The Great Gatsby អូតាក់ទងពិធីជប់លៀងដែលបរិសអ្នកមានម្នាក់នឹងធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីរំលឹកដល់ប្រពន្ធរបស់គាត់ដែលស្លាប់អូប៉ុន្តែខូលរបស់យើងក៏ទទួលបានពិន្ទុ D ទៀតខ្លាំងមែនទែនទាំងតែខូលរបស់យើងក៏មានទេពកោសល្យខាងអានទេពកោសល្យខាងសរសេរគ្រូក៏បញ្យល់ថាខូលឯងប៉ាកែមែនខ្ញុំទទួលស្គាល់ប៉ុន្តែខូលឯងអត់ទាន់យល់អត្ថន័យមួយដែលសំខាន់នៅក្នុងសៀវភៅនេះអញ្ចឹងខ្ញុំសង្ឃឹមតែខូលឯងនឹងព្យាយាមយល់ដោយខ្លួនឯងហើយសរសេរមកឲ្យខ្ញុំម្ដងទៀតហើយមិនបានប្រមាណផងអ្នកទាំងអស់គ្នាជញ្ជៀនមកចំហៀងទៀតនឹងក៏ត្រូវបានគេទិញបាត់ដូច្នេះហើយរបៀបនៃការដោះបណ្ដាសានឹងគឺចាប់ត្រឹមតែប៉ុណ្្នឹងហើយព្រោះឯងជញ្ជៀននឹងឲ្យតែលក់ទៅនរណាម្នាក់ហើយគឺគេអត់លាតត្បាងឈ្មោះម្នាក់នោះនោះទេអញ្ចឹងវានឹងខ្លាចជាអាចកំបាំងរហូតក្រោយមកទៀតខូលរបស់យើងក៏មកលេងភ្លេងជាមួយនឹង D អញ្ចឹងទៅគាត់ក៏ដើរមកយកហ្គីតាទុកទៅហើយក៏ប្រទះឃើញសារលីឌីរបស់យើងនឹងផ្ញើមកថាម៉េចឯងខូលមានដោះបណ្ដាសាជញ្ជៀននឹងនៅជញ្ជៀននឹងលក់ឬមួយក៏អត់ទៅហើយ B របស់យើងនឹងអានទូរស័ព្ទរបស់ខូលអានសារក្នុងទូរស័ព្ទនឹងអញ្ចឹងណា B ក៏សួរថាខូលមានរឿងអីដោះបណ្ដាសាយ៉ាងម៉េចជញ្ជៀនយ៉ាងម៉េចប្រាប់ខ្ញុំតិចមើលបាទវាបែកការអស់ទៅហើយខូលរបស់យើងក៏សារភាពតែម្ដងក៏ថាឲ្យខ្ញុំសុំទោស B មិត្តភ័ក្ដិរបស់ខ្ញុំលីឌីប្រាប់ខ្ញុំថាបើសិនជាខ្ញុំចង់ដោះបណ្ដាសានៃជញ្ជៀនគូស្នេហ៍នោះគឺខ្ញុំត្រូវតែយកជញ្ជៀនដែលបាត់មកចំហៀងនេះទៅផ្គុំជាមួយនឹងជញ្ជៀនមួយទៀតហើយពេលដែលបណ្ដាសានឹងរលាយទៅ B ឯងនឹងចាប់ផ្ដើមចាក់ចេញពីភពនេះ B ក៏លួចព្រលឹងមកនេះថាហេតុអ្វីក៏ខូលឯងមិនប្រាប់ខ្ញុំខូលគាត់បារម្ភថាខ្ញុំមិនដឹងថាតើ B ឯងចាក់ចេញពីពិភពលោកនេះទៅណាតើមួយតើស្លាប់បន្តទៀតឬមួយក៏យ៉ាងណាអញ្ចឹងណាតែ B នេះក៏ថាហោចណាស់ក៏ទៅតែសាកដែរខូលឯងគិតតែខ្ញុំរស់នៅជាខ្មោចបែបនឹងសบายឬខ្ញុំត្រូវមើលមនុស្សដែលខ្ញុំស្រឡាញ់មនុស្សដែលខ្ញុំស្គាល់នឹងស្លាប់ទៅរហូតហើយខ្ញុំនៅបែបនេះជារៀងរហូតតើវាស្រួលអត់ហើយឡើយយ៉ាងម៉េចជំនាញនឹងអាចផ្គូផ្គងបានទេខូលក៏ថាអត់អាចផ្គូផ្គងបានទេព្រោះតែលក់អញ្ចឹងហើយគឺគេអត់ប្រាប់ឈ្មោះអ្នកទិញឡើយ B ក៏ខឹងស្រែកតែម្ដងនេះថាហេតុអ្វីក៏លោកធ្វើបែបនេះខូលក៏ថាខ្ញុំអត់ចង់បាត់បង់ B ឯងទេ B និយាយថាបាត់បង់ស្អីខ្ញុំមិនមែនជាកម្មសិទ្ធិរបស់ខូលឯងឡើយខ្ញុំពិតជាមិនចង់និយាយជាមួយខូលឯងទេដោះជញ្ជៀននឹងចេញព្រមទៅដូច្នេះខូលរបស់យើងក៏បានដោះជញ្ជៀននឹងចេញបាទប្រហែលជា B របស់យើងមិនចង់ឃើញមុខរបស់ខូលទេដោយសារតែនាងខឹងបើនិយាយដល់លីឌីរបស់យើងវិញនាងក៏បានផ្ញើសារសួរខូលតាក់ទងរឿងជញ្ជៀននឹងអញ្ចឹងណាខូលគាត់អត់តបតមកវិញគាត់ក៏បានទេទៅកាន់ក្រុមគ្រួសារតែម្ដងម្ដាយរបស់ខូលក៏ប្រាប់ថាកូនរបស់គាត់ហាត់ភ្លេងជាមួយមិត្តភ័ក្ដិលីឌីរបស់យើងក៏ធ្វើដំណើរមកសាលាតែម្ដងឥឡូវមកបន្ទប់ភ្លេងថាមកហាត់ភ្លេងអត់ឃើញអញ្ចឹងប៉ុន្តែក៏ប្រទះឃើញផ្សារនោះនឹងចុចលេងនៅខ្លួនឯងលីឌីរបស់យើងចូលចិត្តខ្មោចនេះអត់ខ្លាចទេនាងក៏បានដើរចូលមកក្នុងបន្ទប់នឹងហើយប្រទះឃើញជញ្ជៀននឹងអញ្ចឹងទៅនាងក៏យកពាក់ពេលដែលពាក់ភ្លាមនាងក៏បានជួបជាមួយនឹងខ្មោចបាទជាប៊ីរបស់យើងនឹងប៉ុន្តែលីឌីរបស់យើងអត់ខ្លាចនោះទេនាងក៏សួរថាអូអ្នកនាងឬគឺជាខ្មោចដែលតាមមកឡងបន្លាចឲ្យខូលហ៎ឌីរបស់យើងថាអត់ទេខ្ញុំមានឡងបន្លាចស្អីឡងធម្មតាហ្នឹងចំពោះម្ដាយរបស់ខូលផ្ទាល់ប្រទះឃើញកូនរបស់គាត់មកដល់ផ្ទះអត់និយាយអីអញ្ចឹងគាត់នឹងក៏ចូលមកសួរនាំនៅកន្លែងហ្នឹងទាំងពីរអ្នកម្ដាយកូនក៏បាននិយាយអារម្មណ៍របស់ពួកគេរៀងខ្លួនដូចសារទាំងកូនក៏នឹកដល់ឪពុកហើយម្ដាយក៏នឹកដល់ប្ដីខូលក៏សួរម្ដាយរបស់ខ្លួនថាម៉ាក់ពេលខ្លះម៉ាក់គិតថាម៉េចថាជួបលោកប៉ានឹងគួរឲ្យស្ដាយក្រោយអត់ព្រោះអីគាត់ចាក់ចោលពួកយើងឡើងលក្ខណៈភ្លាមភ្លាមបែបនេះម្ដាយក៏ថាកូនយាយក៏ត្រូវដែរឪពុករបស់កូនគឺជាមនុស្សល្អស្រឡាញ់ក្រុមគ្រួសារធ្វើរឿងល្អល្អជាច្រើនធ្វើឲ្យយើងចងចាំហើយពេលដែលគាត់សាប់ទៅមែនវាប្រៀ
បដូចជាយកកំបិត100កំបិតចាក់ចំបេះដូងរបស់យើងចឹងតែសួរម៉ាក់ថាតើម៉ាក់ស្ដាយក្រោយអត់ដែលជួបពុករបស់កូនម៉ាក់មិនស្ដាយទេដោយសារតែពុករបស់កូនទៅមានកូនហើយម៉ាក់ជួបរឿងល្អល្អជាច្រើនដោយសារតែពុករបស់កូនហើយពេលដែលយើងត្រឡប់ទៅមើលរឿងអតីតកាលនៅមនុស្សដែលយើងស្រឡាញ់យើងតែងតែមានអារម្មណ៍ថាសោកស្ដាយទប់ទឹកព្រមមិនបាននេះគឺដោយសារតែពួកយើងស្រឡាញ់ពួកគាត់ពិតប្រាកដមែនអញ្ចឹងតែពីអ្នកម្ដាយកូននោះក៏បានយំអោបគ្នាអញ្ចឹងទៅហើយមើលទៅខលរបស់យើងហាក់ដូចជាយល់ត្បិតតែគាត់ជួបជាមួយនឹងប៊ីបាត់បង់ជីវិតមែនប៉ុន្តែពេលដែលជួបជាមួយនឹងប៊ីគឺគាត់អត់ស្ដាយក្រោយទេហើយបើនិយាយដល់លីឌីរបស់យើងវិញឆ្លៀតសួរប៊ីរបស់យើងថាយ៉ាងអញ្ចឹងអ្នកនាងចេះបដែតខ្លួនអត់ប៊ីក៏ប្រាប់ថាខ្ញុំហួសចិត្តណាស់តែខ្ញុំអត់អាចដែតបានដូចខ្មោចក្នុងរឿងទេក្រោយមកទៀតលីឌីរបស់យើងក៏បានពញយល់ទៅកាន់ប៊ីថាអ្នកនាងប៊ីកុំខឹងខូលអីខូលមិនជាមនុស្សអាក្រក់ទេប៉ុន្តែខូលគាត់ពិបាកពេលដែលគាត់នឹងបាត់បង់មនុស្សដែលគាត់ស្រឡាញ់មនុស្សដែលមានតម្លៃក្នុងជីវិតរបស់គាត់អញ្ចឹងខូលប្រហែលជាចាត់ទុកអ្នកនាងប៊ីឯងនេះជាមនុស្សសំខាន់សម្រាប់ជីវិតគាត់ដែរហើយបានជាគាត់មិនចង់ឲ្យអ្នកនាងប៊ីឯងនឹងចាក់ចេញពីគាត់ចំពោះខូលរបស់យើងវិញគាត់យំឆ្អែតឆ្អន់ហើយគាត់ក៏យល់គាត់ស្រឡាញ់នរណាម្នាក់ឬមួយក៏មនុស្សណាម្នាក់មានតម្លៃសម្រាប់គាត់នឹងមិនមែនបានថាគាត់នឹងត្រូវតែថែរក្សាម្នាក់នឹងនៅក្បែរខ្លួនគាត់មកជីវិតទេតែអ្វីដែលគាត់អាចធ្វើបានគឺអនុញ្ញាតឲ្យមនុស្សដែលគាត់ស្រឡាញ់នឹងធ្វើអ្វីដែលពួកគេចង់ធ្វើអញ្ចឹងខូលរបស់យើងក៏បានទេតាក់តងទៅកាន់សារមន្ទីរហើយសម្ដែងកុហកថាហ្នឹងហើយខ្ញុំគឺជាអ្នកទិញចិញ្ចៀននៅទៅតែដេញថ្លៃហ្នឹងតែខ្ញុំភ្លេចឈ្មោះខ្លួនឯងអ្នកធ្វើការក៏ឆ្ងល់ថាទិញចិញ្ចៀនភ្លេចឈ្មោះខ្លួនឯងមិនដូចអត់ត្រូវសោះខូលក៏កំពុងវៀងថាមិនមែនខ្ញុំភ្លេចទេខ្ញុំគ្រាន់តែចង់ឲ្យប្រកាសថាតើឈ្មោះដាក់សម្រាប់អ្នកទិញចិញ្ចៀននឹងសរសេរឈ្មោះត្រូវអត់អញ្ចឹងលោកអាចប្រាប់ឈ្មោះនឹងបានទេទៅហើយអ្នកធ្វើការនៅសារមន្ទីរក៏និយាយថាអូពួកខ្ញុំអត់ទាន់បានសរសេរឈ្មោះទេពីព្រោះគេអត់ទាន់រៀបចំដឹកជញ្ជូនឡើយដល់រហូតដល់ថ្ងៃស្អែកហើយចិញ្ចៀនរបស់លោកនឹងគេរក្សាទុកនៅក្នុងបន្ទប់ External Affairs ទៅហើយខូលរបស់យើងក៏ថាអញ្ចឹងចិញ្ចៀននឹងនៅសារមន្ទីរទេតើតែថ្ងៃស្អែកបានជាគេដឹកទៅអត់អ្នកធ្វើការក៏ប្រាប់ថាបាត្រូវហើយអូអញ្ចឹងខូលរបស់យើងនៅមានឱកាសទេអ្នកទាំងអស់គ្នាមិនបងអង្គយូខូលក៏បានមកជួបជាមួយនឹងប៊ីខូលក៏បានពាក់ចិញ្ចៀនហើយសុំទោសប៊ីម្ដងទៀតប៊ីក៏លើកលែងទោសតែខូលថាឥឡូវយើងមានវិធីដោះស្រាយហើយយើងអាចដោះបណ្ដាសានេះបានដោយសារតែចិញ្ចៀននឹងអត់ទាន់បានដឹកជញ្ជូនទៅម្ចាស់ដែលដេញថ្លៃទិញនោះទេលីឌៀក៏និយាយថាអូមកអញ្ចឹងមកខ្ញុំជូនទៅខូលក៏ភ្ញាក់ផ្អើលថាហាដឹងថាខ្ញុំស្គាល់ប៊ីលីឌៀថាខ្ញុំស្គាល់ហើយប៊ីជាមនុស្សល្អបន្តមកទៀតលីឌៀរបស់យើងក៏បានឌុបខូលរួមជាមួយនឹងប៊ីមកស្រាក់មន្ទីរនៅញូវយ៉កមុននឹងចាកចេញលីឌៀរបស់យើងក៏បានផ្ដាំខូលថាខូលណាប្រាប់ប៊ីផងកុំប៉ះពាល់របស់បុរាណគេផ្ដេសផ្ដាស់ទៀតណាខូលក៏សន្យាឥឡូវនេះខូលរបស់យើងក៏បានធ្វើដំណើរចូលមកក្នុងស្រាក់មន្ទីរដើម្បីស្វែងរកអា External Affair Room បន្ទប់សម្រាប់ការងារទូទៅអីចឹងណាតែពេលដែលម្ដងក៏បន្ទប់នឹងចាក់សោប៊ីរបស់យើងនឹងបានបំងកាយចូលក្នុងបន្ទប់នឹងហើយទៅបើកឲ្យខូលរបស់យើងនឹងចូលមកពួកគេក៏បានរកអាប្រអប់ចិញ្ចៀននឹងជាចុងក្រោយក៏ស្វែងរកឃើញខូលរបស់យើងមកគាត់ក៏និយាយថាយ៉ាងម៉េចទៅហើយប៊ីត្រៀមខ្លួនហើយឬនៅអញ្ចឹងខូលរបស់យើងក៏បានដកចិញ្ចៀននឹងចេញពីដៃរបស់គាត់ប៉ុន្តែមុននឹងដកខូលក៏និយាយថាខ្ញុំនឹងនឹកប៊ីឯងរហូតពួកគេក៏បានថើបលាគ្នាជាលើកចុងក្រោយខូលរបស់យើងដោះចិញ្ចៀននឹងរួចក៏ផ្គុំចូលជាមួយនឹងចិញ្ចៀនដើមដូច្នេះអ្វីៗគ្រប់បែបយ៉ាងក៏ចប់ត្រឹមតែប៉ុណ្ណេះលីឌីក៏បានជូនខូលត្រឡប់មកផ្ទះវិញខូលក៏បានយកសភោដែលជាសភោរូបថតរបស់ប៊ីអញ្ចឹងណាប៉ុន្តែយកមកបើកមើលលើកនេះឃើញប្រទះថាសភោនឹងមានរូបថតច្រើនគ្នាយើងព្រួយក៏មុនឃើញតែប៊ីរបស់យើងថតនៅកន្លែងអួយនឹងទេប៉ុន្តែឥឡូវមានរូបប៊ីរបស់យើងនឹងបញ្ចប់ការសិក្សាទទួលសញ្ញាបត្រប៊ីរបស់យើងធ្វើសកម្មភាពផ្សេងផ្សេងមានក្រុមគ្រួសាររៀបការមានកូនមានចៅអញ្ចឹងណាចំពោះប៊ីរបស់យើងត្រឡប់មកវិញអ្នកទាំងអស់គ្នាគឺនៅពេលដែលប៊ីរបស់យើងនឹងឲ្យអ្នកយាមនឹងបិទភ្នែកហើយចិញ្ចៀននៅដៃប៊ីរបស់យើងធម្មតាទេអ្នកយាមក៏បើកភ្នែកវិញមកក៏ថាម៉េចស៊ីអីគេអូបាទត្រឡប់ថយក្រោយវិញតាំងពីដើមមកវិញហើយលើកនេះប៊ីរបស់យើងអត់យកចិញ្ចៀននឹងទេនាងទុកចិញ្ចៀននៅកន្លែងដើមវិញហើយពេលចេញមកខាងក្រៅនឹងក៏ដឹងថាឡានកាត់នឹងនាងក៏កិច្ចឡានអញ្ចឹងហើយនាងក៏នៅមានជីវិតចំណែកអេខូរបស់យើងវិញគាត់ក៏បានយល់ពីអត្តន័យនៃពិធីជប់លៀងដែលត្រូវបានគេហៅថា The Great Gatsby នោះអញ្ចឹងបានសេចក្តីថាជីវិតរបស់យើងមនុស្សម្នាក់ៗគឺតែងតែមានការបែកគ្នាប៉ុន្តែការដែលយើងរំលឹកដល់មនុស្សដែលយើងស្រឡាញ់នឹងគឺមិនជារឿងណាដែលសោកសៅទេយើងត្រូវតែរំលឹករឿងណាដែលល្អល្អហើយខូរបស់យើងក៏បានយល់អត្តន័យមួយទៀតនៅក្នុងជីវិតផងដែរពេលដែលយើងស្រឡាញ់នរណាម្នាក់មិនថាគូស្នេហ៍សង្សារឬមួយក៏គ្រួសារទេយើងស្រឡាញ់ពួកគេមិនមែនបានន័យថាយើងត្រូវតែរក្សាពួកគេឲ្យនៅក្បែរយើងរហូតនោះឡើយសេចក្តីស្រឡាញ់ពិតប្រាកដគឺអនុញ្ញាតឲ្យមនុស្សដែលយើងស្រឡាញ់នឹងធ្វើអ្វីដែលពួកគេចង់ធ្វើមិនថាចាក់ចេញពីយើងឬមួយក៏យ៉ាងម៉េចទេជាជំរឿនរបស់ពួកគេឲ្យតែពួកគេសប្បាយជាក់ស្ដែងដូចជាខូរបស់យើងអញ្ចឹងបន្ទាប់ពីគាត់ដោះលែងប៊ីទៅឃើញអត់ប៊ីរបស់យើងអាចបន្តជីវិតរបស់នាងបាននៅពេលអតីតកាលហើយនាងនៅយ៉ាងអូសប្បាយចិត្តតែម្ដងអញ្ចឹងឃើញទេបាទអ្នកដែលធ្លាប់ស្លាប់ពេលគាត់បានរស់ម្ដងទៀតអញ្ចឹងឯងអញ្ចឹងគឺយើងដែលមានជីវិតរស់នៅបាទរស់នៅឲ្យសប្បាយដូចជាប៊ីអញ្ចឹងយ៉ាងណាក៏ដោយខូរបស់យើងនេះជាលើកចុងក្រោយនេះគាត់នៅតែលេងភ្លេងដើម្បីឲ្យប៊ីស្ដាប់ហើយប៊ីនៅមកផ្នែកភពទៀតនៅអតីតកាលនាងក៏បានឈរមើលអញ្ចឹងទៅប៉ុន្តែពួកគេទាំងពីរនៅតែទទួលអារម្មណ៍ជាមួយគ្នាអញ្ចឹងឯងហើយរឿងរបស់យើងក៏ដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណជាប្រការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតាំងចិត្តនេះជាខ្ញុំរិទ្ធសូមអរគុណសូមជម្រាបលា